សូមអនុមោទនាព្រឹកនេះជាថ្ងៃសីល គិតល្អធ្វើល្អប្រាថ្នាល្អរក្សាសេចក្តីល្អសេចក្តីសុខនឹងកើតមានដល់យើងពិតប្រាកដសូមឲ្យរឿងអាក្រក់អាក្រក់ទុក្ខសោកភាពបរាជ័យភាពហត់នឿយទាំងឡាយរសាត់ចាក់ឆ្ងាយពីជីវិតរបស់ខ្ញុំផងចុះសូមឲ្យកើតមាន តែរឿងល្អល្អនៅក្នុងជីវិតរបស់ខ្ញុំនាំមកនូវសេចក្តីសុខចម្រើន ភាពជោគជ័យកើតមានដល់ខ្ញុំ ក្រុមគ្រួសាររបស់ខ្ញុំ និងមនុស្សជាទីស្រឡាញ់ទាំងអស់ផងចុះ។